ស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញមេរៀនតាក់ទងទៅនឹងតារាងតុល្យកាដែលយើងហៅថាជា balance sheet ផងដែរអញ្ចឹងយើងទៅមើលទាំងអស់គ្នាតើ balance sheet ហ្នឹងគឺជាអ្វីផងដែរចា៎អញ្ចឹងជាបន្តយើងត្រូវមកយល់ដឹងតាក់ទងអំពីនិយមន័យទាំងអស់គ្នា balance sheet ឬក៏ financial position statement ហ្នឹងគឺបងប្អូនបាននឹងរួចមកហើយតាក់ទងទៅនឹងតារាងតុល្យកាផងដែរអញ្ចឹងទាំងពីរនេះ balance sheetfinancial position statement នឹងគឺមានន័យដូចគ្នាចា៎ជាបន្ត Singapore Trail Balance ខ្ញុំចង់ឲ្យបងប្អូនធ្វើការគិតដល់តារាងតុល្យកាសាកល្បងផងដែរមុននឹងបងប្អូនធ្វើការរៀបចំនៅតារាងតុល្យកានៅក្នុងក្រុមហ៊ុនផងដែរមូលហេតុនោះគឺដោយសារតែយើងត្រូវយកចំនួនទឹកប្រាក់ដែលស្ថិតនៅក្នុង Trail Balance ដែលជាតារាងតុល្យកាសាកល្បងនឹងទាំងខាង Debit ទាំងខាង Credit ផងដែរយកមករៀបចំហើយនៅក្នុងការដកស្រង់នៅទឹកប្រាក់នឹងគឺយើងបានដឹងហើយថា Balance Sheetគឺមានតែ3ទេសំខាន់គឺទី1 asset ទី2 liability ហើយនឹងទី3ជា owner equity អញ្ចឹងចំនួនទឹកប្រាក់នៅខាង debit ហើយនឹង credit ដែលយើងត្រូវដកស្រង់ចេញពី trail balance គឺយើងដកស្រង់ចំពោះតែ categories of accounting តែ3នេះផងដែរចា៎គឺយើងពឹងផ្អែកទៅលើសមីការ equation of accounting ផងដែរដែលស្មើនឹង asset ស្មើនឹង liability បូកជាមួយនឹង owner equity ផងដែរចា៎អញ្ចឹងយើងមកមើលទាំងអស់គ្នាតាក់ទងទៅនឹងនិយមន័យរបស់ balance sheetBalance sheet is a financial statement that reports or shows a company's assets, liabilities, and shareholders' equity, stockholders' equity, owners' equity ផងដែរខ្ញុំសូមបញ្ជាក់ត្រង់ពាក្យចុងក្រោយពាក្យថា shareholder, stockholder ហើយនិង owner ហ្នឹងគឺមានន័យដូចគ្នាទេចាគឺជាទ្រព្យធនម្ចាស់របស់ក្រុមហ៊ុនផងដែរអញ្ចឹងតារាងតុល្យកានេះគឺជារបាយការណ៍ហិរញ្ញវត្ថុដែលរាយការណ៍ឬក៏បង្ហាញយើងឲ្យដឹងអំពី asset របស់ក្រុមហ៊ុនថាតើទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនហ្នឹងបើសិនជាគិតជាទឹកប្រាក់មានចំនួនប្រមាណ liability របស់ក្រុមហ៊ុនបំណុលរបស់ក្រុមហ៊ុនបើសិនជាគិតជាទឹកប្រាក់មានចំនួនប្រមាណដែរshareholder equity ទ្រព្យធនម្ចាស់របស់ក្រុមហ៊ុនបើសិនជាយើងចង់ដឹងថាកិតជាទឹកប្រាក់មានចំនួនប្រមាណដែរចានេះគឺជានិយមន័យដែលយើងត្រូវដឹងតាក់ទងទៅនឹងតារាងតុល្យកាដែលបង្ហាញយើងឲ្យដឹងតាមរយៈសមីការផងដែរ equation asset ស្មើនឹង liability បូកជាមួយនឹង owner equity ផងដែរចាជាបន្តគឺតាក់ទងទៅនឹង trail balanceចា៎ខ្ញុំបានបកស្រាយរួចរាល់ហើយថានៅពេលដែលយើងរៀបចំនៅរបាយការណ៍យើងហៅថាជា balance sheet ហ្នឹងគឺតារាងតុល្យកាហ្នឹងគឺយើងត្រូវតែនឹកដល់ trail balance ដែលក្នុង trail balance ហ្នឹងគឺយើងត្រូវដកស្រង់3ចំណុចគឺ name of account debit ហើយនឹង credit ផងដែរអញ្ចឹងយើងទី1យើងត្រូវដកស្រង់ថានៅក្នុង name account ហ្នឹងចំពោះ assetliability owner equity នឹងទាំង3នឹងតើមានអ្វីខ្លះផងដែរបន្ទាប់មកយើងក្រឡេកទៅមើល debit ហើយនិង credit ផងដែរ debit មានចំនួនទឹកប្រាក់ប្រមាណ asset credit ចំពោះ owner equity ហើយនិង liability នឹងនៅខាង credit នឹងគឺមានចំនួនទឹកប្រាក់ប្រមាណដែរអញ្ចឹងយើងត្រូវដកស្រង់ទិន្នន័យទាំង3នេះដើម្បីយកទៅធ្វើការរៀបចំនៅតារាងតុល្យកាផងដែរចា៎អញ្ចឹងជាបន្តមុននឹងយើងឈានទៅដល់ការរៀបចំនៅតារាងតុល្យកាខ្ញុំចង់ឲ្យបងប្អូន note បន្តិចចា៎គឺ note ត្រង់ owners equity ឬក៏ capital statement ផងដែរបងប្អូនដឹងហើយថាជាទូទៅនៅក្នុងតារាងតុល្យកាគឺមាន asset បន្ទាប់មកមាន liability បន្ទាប់មកមាន owner equity ផងដែរអញ្ចឹង owner equity ដែលជាដំណាក់កាលចុងក្រោយទី3ហ្នឹងបន្ទាប់ពី asset liability ដែលយើងរកឃើញហើយហ្នឹងគឺជា owner equity ហើយបន្តដែលយើងត្រូវធ្វើការដកស្រង់ទិន្នន័យដើម្បីរៀបចំវាបន្តទៀតផងដែរនោះគឺខ្ញុំចង់ឲ្យបងប្អូន think of income statement មូលហេតុនេះគឺដោយសារតែនៅពេលដែលបងប្អូនដល់ដំណាក់កាលទី3ដែលត្រូវរៀបចំ owner equity នៅក្នុងតារាងតុល្យកាហ្នឹងគឺបងប្អូនត្រូវគិតដល់របាយការណ៍ប្រាក់ចំណូលផងដែរមូលហេតុនោះគឺដោយសារតែយើងត្រូវមានការដកស្រង់នៅទិន្នន័យមួយចំនួនដែលស្ថិតនៅក្នុងប្រាក់ចំណូលរបាយការណ៍ប្រាក់ចំណូលផងដែរដើម្បីយកមករៀបចំនៅក្នុងតារាងតុល្យកានេះផងដែរចា៎អញ្ចឹងទី1ខ្ញុំចង់ឲ្យបងប្អូនមុននឹងធ្វើការរៀបចំ owner equity ឬក៏ capital statement នេះគឺបងប្អូនរៀបចំ capital សិន
សរសេរពាក្យថា capital បន្ទាប់មក capital នេះគឺយ៉ាងម៉េចខ្ញុំចង់ឲ្យបងប្អូនកលេចទៅមើល trial balance capital នេះគឺស្ថិតនៅក្នុង trial balance ដែលយើងចង់ដឹងថាអូទ្រព្យធនម្ចាស់នៅក្នុង trial balance ហ្នឹងរបស់ក្រុមហ៊ុនហ្នឹងមានចំនួនប្រមាណអញ្ចឹងយើងទៅមើលនៅក្នុង trial balance បន្ទាប់មកមានចំនួនទឹកប្រាក់ប្រមាណយើងដាក់សរសេរទឹកប្រាក់នឹងទៅចាតបន្តមកទៀតតកតងទៅនឹងខ្ញុំដាក់ពាក្យថា add ឬក៏ last school បន្ទាត់ពណ៌លឿងវងកញ្ចក់ពណ៌លឿងនឹងគឺសំដៅថាពីមុខនឹងគឺយើងត្រូវបូកឬក៏ដកគឺមានន័យថានៅត្រង់ profit ហើយនឹង loss នេះគឺមានន័យថាខ្ញុំចង់ឲ្យបងប្អូនក្រឡេកទៅមើលក្នុង income statement ដែលជារបាយការណ៍ប្រាក់ចំណូលផងដែរគឺខ្ញុំអត់ចង់ឲ្យបងប្អូនកលៃទៅមើល trial balance នេះពេលនេះខ្ញុំចង់ឲ្យបងប្អូនកលៃទៅមើល income statement ដែលជារបាយការណ៍ប្រាក់ចំណូលតែម្ដងអញ្ចឹងបើសិនជានៅក្នុងរបាយការណ៍ប្រាក់ចំណូលវាជាកម្រៃគឺជាប្រាក់ចំណេញសុទ្ធរបស់ក្រុមហ៊ុនយើងចំណេញអានឹងមានន័យថាយើងធ្វើការបូកតែម្ដងបូក profit ទៅប៉ុន្តែបើសិនជាក្នុងរបាយការណ៍ប្រាក់ចំណូលហ្នឹងគឺយើងមានប្រាក់ដែលខាតបង់គឺយើងអត់ចំណេញទេយើងខាតក្រុមហ៊ុនយើងខាតហើយអញ្ចឹងបើសិនជាវាជាខាតloss ណាគឺយើងត្រូវធ្វើការដកតែម្ដងលេសតែម្ដងចា៎នេះគឺជាមូលហេតុដែលខ្ញុំឲ្យបងប្អូនកលៃទៅមើលក្នុង income statement ផងដែរខ្ញុំសូមបញ្ជាក់ថានៅក្នុងរបាយការណ៍ប្រាក់ចំណូលហ្នឹងគឺមិនមែនឲ្យតែយើងឮថារបាយការណ៍ប្រាក់ចំណូលដឹងតែក្រុមហ៊ុនគាត់ចំណេញតែមួយទេអត់ទេគឺវាមានអាចក្រុមហ៊ុនគាត់ចំណេញឬក៏អាចក្រុមហ៊ុនគាត់ខាតបង់ផងដែរអញ្ចឹងមានពីរលក្ខណៈហ្នឹងផងដែរអញ្ចឹងបើសិនជាក្រុមហ៊ុននឹងគាត់ចំណេញគាត់ទទួលបាន profit net income អញ្ចឹងយើងត្រូវធ្វើការបូកបន្ទាប់ពីយើងរៀបចំ capital ហើយយើងបូក profit ប៉ុន្តែបើសិនជាក្រុមហ៊ុននឹងគាត់ខាតបង់អញ្ចឹងយើងរៀបចំ capital ហើយបន្ទាប់មកយើងត្រូវតែដក loss នឹងចេញដកនៅប្រាក់ដែលយើងខាតបង់នោះផងដែរចា៎បន្ទាប់មកខ្ញុំចង់ឲ្យបងប្អូន less បន្តទៀតបើសិនជានៅក្នុងយើងហៅថា trial balance របស់យើងចំពោះ drawing ឬក៏ withdrawal នេះខ្ញុំដាក់ ifs នោះបើសិនជាមានណាៅនៅក្នុង trial balance របស់យើងនឹងបើសិនជាមាន accountdrawing ឬក៏ withdrawal ហ្នឹងគឺបងប្អូនត្រូវធ្វើការដកបន្ថែមទៀតប៉ុន្តែបើសិនជាក្នុងករណីថាអត់មាន account name of account នៅក្នុង trial balance ហ្នឹងអត់មាន drawing ហ្នឹងទេអញ្ចឹងបងប្អូនក៏មិនបាច់ less ក៏ឬក៏មិនបាច់ add ផងដែរប៉ុន្តែបើសិនជាមានគឺបងប្អូនត្រូវតែ less ផងដែរចា៎នេះគឺជាការកត់សម្គាល់ដែលខ្ញុំចង់ឲ្យបងប្អូនចងចាំផងដែរមុននឹងធ្វើការរៀបចំតារាងតលយៈការដែលតាក់ទងទៅនឹង owner equity ឬក៏ capital statement ផងដែរចា៎ចា៎ហើយជាបន្តនេះខ្ញុំសូមបង្ហាញតកតងទៅនឹងរបាយការណ៍ប្រាក់ចំណូលគឺ income statement ផងដែរពីព្រោះថាអំបញ្ញនឹងខ្ញុំបានជម្រាបបងប្អូនរួចរាល់ហើយថាមុននឹងធ្វើការរៀបចំនៅ owner equity ដែលស្ថិតនៅដំណាក់កាលទី3នៅក្នុងតារាងតលយៈការបន្តពីយើងធ្វើការរៀបចំ asset liability រួចហើយគឺយើងត្រូវរៀបចំយើងហៅថា owner equity ហ្នឹងគឺខ្ញុំចង់ឲ្យបងប្អូននឹកដល់ income statement នេះផងដែរដែលមានទម្រង់គឺខ្ញុំបានបកស្រាយពី clip video មុនរួចរាល់ហើយឥឡូវនេះខ្ញុំយកមកបង្ហាញជាបន្តទៀតចា៎ដែលនៅក្នុង income statement យើងពេលនេះគឺក្រុមហ៊ុនគាត់ខាតទេគឺគាត់អត់ចំណេញទេចា៎អញ្ចឹងនៅពេលដែលយើងដឹងថាក្រុមហ៊ុនខាតអញ្ចឹងនៅពេលដែលយើងរៀបចំនៅរបាយការណ៍ capital statement ដែលស្ថិតនៅក្នុងដំណាក់កាលទី3ក្នុងតារាងតលយៈការដែលយើងកំពុងរៀបចំហ្នឹងគឺយើងត្រូវតែធ្វើការដកតែម្ដងអញ្ចឹងដើម្បីឲ្យយល់កាន់តែច្បាស់យើងទៅមើលទាំងអស់គ្នានៅក្នុងការរៀបចំនៅតារាងតលយៈការផងដែរបន្តខ្ញុំសូមបង្ហាញតកតងទៅនឹងការរៀបចំតារាងតលយៈការតែម្ដងដែលទី1យើងត្រូវមាន name of company បន្ទាប់មក balance sheet បន្ទាប់មកកាលបរិច្ឆេទតែម្ដងនៅទម្រង់ទីនេះខ្ញុំបង្ហាញគឺលក្ខណៈបែបជាអសរធីផងដែរគឺមានដូចជា asset liability ហើយនឹង owner equity ផងដែរដែលជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនបំណុលរបស់ក្រុមហ៊ុនហើយនឹងទ្រព្យធនម្ចាស់ផងដែរចា៎អញ្ចឹងដំបូងមុននឹងយើងធ្វើការរៀបចំនៅតារាងតុល្យការនេះគឺខ្ញុំចង់ឲ្យបងប្អូន focus ផ្ដោតអារម្មណ៍ទៅលើ asset តែម្ដង asset គឺជាទ្រព្យសម្បត្តិដំបូងដែលយើងត្រូវការរៀបចំដំណាក់កាលទី1ដែលយើងត្រូវធ្វើការរៀបចំនៅក្នុងតារាងតុល្យការផងដែរអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាតើនៅក្នុងTrial balance ដែលខ្ញុំឲ្យបងប្អូន sync off នឹងគិតទៅដល់ trial balance នឹងតើនៅក្នុង trial balance នឹងមាន asset នឹងគឺ asset មានចំនួនអ្វីខ្លះមានអ្វីខ្លះចំនួនប្រមាណផងដែរអញ្ចឹងនៅក្នុង trial balance នេះគឺ asset របស់យើងគឺមានដូចជា cash bank deposit supply equipment ហើយនឹង account receivable
ប៉ុណ្ណឹងទេចាអញ្ចឹងនៅក្នុង asset ដែលស្ថិតនៅក្នុង trail balance យើងទៅមើលហ្នឹងគឺមានចំនួនតែ5 account ទេ5គណនីទេអញ្ចឹងយើង total មកចាបន្ទាប់ពីយើង total asset រួចរាល់យើងឈានដល់ដំណាក់កាលទី2ក្នុងការរៀបចំ liability ផងដែរអញ្ចឹង liability ក៏ដូចគ្នាបងប្អូនត្រូវធ្វើការ collect ទៅមើល trail balance ជាមុនសិនថាតើនៅក្នុង trail balance ហ្នឹង liability ហ្នឹងមានអ្វីខ្លះដែរនៅក្នុងក្រុមហ៊ុនរបស់យើងហ្នឹងបំណុលរបស់ក្រុមហ៊ុនក្រុមហ៊ុនគាត់មានអ្វីខ្លះដែរគឺនៅក្នុង trail balance នេះគឺមានតែ2ទេគឺ account payable ហើយនិង loan ផងដែរដែលជាបំណុលរបស់ក្រុមហ៊ុនអញ្ចឹងបន្ទាប់ពីយើងដឹងរួចរាល់ថាមានចំនួនតែ2 account នេះទេ transaction នេះទេគឺយើងត្រូវ total តែម្ដង liability ចំនួន $12,000តែម្ដងដំណាក់កាលចុងក្រោយដែលជាដំណាក់កាលទី3ក្នុងការរៀបចំ stockholder equity នេះខ្ញុំបានជម្រាបបងប្អូនឲ្យបានដឹងរួចរាល់ហើយអំបញ្ញមិញតាក់ទងទៅនឹង note បន្តិចនោះគឺមានន័យថាខ្ញុំចង់ឲ្យបងប្អូនទី1បងប្អូនត្រូវសរសេរពាក្យថា capital ដែល capital នោះគឺត្រូវសរសេរថាមានចំនួនទឹកប្រាក់ប្រមាណដែល capital នេះយើងត្រូវតែដកស្រង់ក្រឡេកអំពីក្រឡេកទៅមើល trail balance ដែលនៅក្នុង trail balance នោះតើ capital នោះមានចំនួនទឹកប្រាក់ប្រមាណដែរចា៎នៅពេលនេះក្នុង trail balance capital ដែលជាទ្រព្យធនម្ចាស់របស់ក្រុមហ៊ុននោះគឺមានចំនួន$350,000ផងដែរចាបន្ទាប់មកទៀត drawing ចំពោះ drawing ហើយនឹង profit and loss អំបញ្ញមិញនេះខ្ញុំដាក់នៅក្នុង note នេះខ្ញុំដាក់ profit មុនឬក៏ loss មុនបន្ទាប់មក drawing ប៉ុន្តែពេលនេះពីរហ្នឹងយើងដាក់មួយណាមុនក៏បានមួយណាក្រោយក៏បានដែរចាអញ្ចឹងពេលនេះខ្ញុំដាក់ drawing មុនអញ្ចឹងយើងទៅមើល drawing drawing នេះយើងទៅមើលថាមានចំនួនទឹកប្រាក់ប្រមាណចំនួនទឹកប្រាក់ដែលយើងដកស្រង់ចេញមកចំនួន$600នេះគឺយើងដកស្រង់ចេញពី trail balance អញ្ចឹងយើងទៅមើល trail balance trail balance របស់យើងគឺមាន drawing បើសិនជាករណីនៅក្នុង trail balance របស់យើងអត់មាន drawing ទេអត់មាន account របស់ drawing នេះទេគឺយើងមិនបាច់មានការដកឬក៏បូកផងដែរដោយសារតែនៅក្នុង trail balance នៅក្នុងក្រុមហ៊ុនរបស់យើងពេលនេះគឺគាត់មាន drawing account drawing ហ្នឹងអញ្ចឹងមានគឺអញ្ចឹងយើងត្រូវតែធ្វើការដកតែម្ដងចំនួនទឹកប្រាក់$600មូលហេតុកាត់សម្គាល់បន្តិចខ្ញុំចង់ឲ្យបងប្អូនខ្ញុំដាក់អង្វងកញ្ចក់$600នេះគឺបញ្ជាក់ថាយើងត្រូវតែធ្វើការគណនាដោយវិធីដកផងដែរបើសិនជាខ្ញុំអត់ដាក់អង្វងកញ្ចក់ទេខ្ញុំដាក់ជាលេខធម្មតាអានឹងមានន័យថាយើងត្រូវតែធ្វើការគណនាដោយប្រើវិធីបូកផងដែរចា៎អញ្ចឹងបន្តមកទៀត profit and lossprofit and loss គឺមានន័យថាខ្ញុំឲ្យបងប្អូនកលែកទៅមើល income statement មិនបាច់កលែកទៅមើល trail balance ទេពេលនេះគឺចំពោះ profit and loss ហ្នឹងគឺត្រូវកលែកទៅមើល income statement ដែលជារបាយការណ៍ប្រាក់ចំណូលផងដែរចាអញ្ចឹងយើងបានដឹងហើយថាអំបញ្ញមិញនេះគឺរបាយការណ៍ប្រាក់ចំណូលរបស់ក្រុមហ៊ុនរបស់យើងនេះគឺគាត់ខាតគាត់អត់ចំណេញទេអញ្ចឹងគឺគាត់ខាតចំនួនទឹកប្រាក់ប្រមាណគឺចំនួន$104,750ផងដែរអញ្ចឹងកាលណាដែលយើងដឹងថាខាតអញ្ចឹងយើងត្រូវតែធ្វើការគណនាដោយវិធីដកផងដែរចាអញ្ចឹងខ្ញុំដាក់អង្វងកញ្ចក់ដូចគ្នាគឺយើងត្រូវតែធ្វើការគណនាដោយវិធីដកផងដែរអញ្ចឹងយើង total បន្តិចតើ total OE ដែលជា owner equity ឬក៏ stockholder equity តើមានចំនួនប្រមាណគឺយើងត្រូវយក capital ដកជាមួយនឹង drawing បន្ទាប់មកយើងដកជាមួយនឹង loss ទៀតអញ្ចឹងយើងទទួលបានទឹកប្រាក់ចំនួន $199,650ផងដែរចាអញ្ចឹងបន្ទាប់ពីយើងបាន total OE រួចរាល់ total liability រួចរាល់យើងបានដឹងហើយថា equation របស់ balance sheet equation របស់ accounting របស់យើងនឹងគឺសមីការនឹងគឺស្មើ asset ស្មើនឹង liability បូកជាមួយនឹង owner equity អញ្ចឹង asset អំបញ្ញមិញយើងបានរៀបចំរួចរាល់ហើយ total asset ដូចគ្នាគឺចំនួនទឹកប្រាក់$209,850ផងដែរអញ្ចឹងស្មើអញ្ចឹងមានន័យថាយើងត្រូវយក liability បូកជាមួយ owner equity ដែល total liability របស់យើងចំនួន $12,000បូកជាមួយនឹង total OE របស់យើងចំនួន$199,650យើងនឹងឃើញយើងហៅថាចំនួនទឹកប្រាក់គឺ$209,850ផងដែរចាអញ្ចឹងមានន័យថាយើងមើលថា asset ហើយនឹង liability របស់យើងគឺមានចំនួនទឹកប្រាក់ស្មើគ្នាបងប្អូនឃើញអត់ total asset ហើយនឹង total liability ព្រមទាំង owner equity នឹងគឺមានចំនួនទឹកប្រាក់ស្មើគ្នាគឺផ្អែកទៅតាមសមីការរបស់គណនីផងដែរ
អញ្ចឹងបើសិនជាបងប្អូនរៀបចំតារាងតុល្យកម្ម balance sheet នេះហើយស្រាប់តែ asset របស់យើងស្មើប៉ុណ្ណេះប៉ុន្តែនៅពេលដែល total liability ហើយនិង owner equity របស់យើងអត់ស្មើគ្នាបែបជាឃើញលេខខុសគ្នាអញ្ចឹងបងប្អូនបែបជាមានការយើងហៅថារៀបចំខុសត្រង់កន្លែងណាអញ្ចឹងយើងមានការកែសម្រួលម្ដងទៀតផងដែរដើម្បីឲ្យត្រឹមត្រូវអញ្ចឹងនៅក្នុងតារាងតុល្យកម្មនេះចំណុចសំខាន់ដែលយើងដឹងថាយើងរៀបចំវាបានត្រឹមត្រូវនោះគឺពឹងផ្អែកទៅលើ asset total របស់ asset ត្រូវតែស្មើនឹង total liability ហើយនឹង owner equity ផងដែរចា៎ជាបន្តខ្ញុំសូមបង្ហាញតកតងទៅនឹងការរៀបចំនៅ balance sheet ដែលជាតារាងតុល្យកម្មបែបស្តង់ដាតែម្ដងគឺមានន័យថាស្តង់ដានៅទីនេះគឺសំដៅទៅលើមានការបែងចែកច្បាស់លាស់បើសិនជាគាត់រៀបចំ asset អញ្ចឹង asset មានបែងចែកអ្វីខ្លះអ្វីខ្លះ liability បែងចែកជាអ្វីខ្លះអ្វីខ្លះ owner equity ត្រូវបានគេបែងចែកជាអ្វីខ្លះតាមនឹងនេះហើយយើងហៅថាជា balance sheet បែបស្តង់ដាតែម្ដងដែលមើលទៅមិនមែនជាទម្រង់បែបអក្សរ T ដែលខ្ញុំបានបង្ហាញអមាញ់មិញនោះទេចា៎អញ្ចឹងយើងមកមើលទាំងអស់គ្នានៅក្នុងការរៀបចំរបាយការណ៍ឬក៏យើងហៅថាជា balance sheet នេះតារាងតុល្យកម្មនឹងគឺទី1យើងត្រូវតែមាន name of company បន្ទាប់មក balance sheetបន្ទាប់មកកាលបរិច្ឆេទតែម្ដងអញ្ចឹងយើងបានដឹងហើយថានៅក្នុង balance sheet ដំណាក់កាលទី1ដែលយើងត្រូវការរៀបចំនឹងគឺតកតងទៅនឹង asset ដែលជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនផងដែរអញ្ចឹងយើងដាក់មក asset បន្ទាប់មកយើងត្រូវដឹងថា asset ត្រូវបានគេបែងចែកជា2គឺ current asset ហើយនឹង non current asset ផងដែរ current asset គឺជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដែលមានអាយុកាលខ្លីអញ្ចឹងយើងបានដាក់មក current asset គឺមាន cash មាន petty cash bank deposit រហូតដល់ខ្ញុំដាក់បង្ហាញបងប្អូនរហូតដល់ total current asset បន្ទាប់ពីយើងដឹងថា current asset របស់យើងមានចំនួនប៉ុណ្ណេះអញ្ចឹងយើង total តែម្ដងចា៎ជាបន្តយើងចូលទៅដល់ non current asset ឬក៏យើងហៅថាជា fixed asset នេះផងដែរគឺជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដែលមានអាយុកាលវែងអញ្ចឹងយើងបានដឹងថានៅក្នុង fixed asset ហ្នឹងត្រូវបានគេបែងចែកជា2ទៀតគឺ intangible asset ហើយនិង tangible asset ផងដែរ intangible asset បងប្អូនបានដឹងហើយគឺជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដែលជាទ្រព្យសម្បត្តិអរូបីផងដែរគឺយើងប៉ះពាល់អត់បានឬក៏យើងមើលមិនឃើញហ្នឹងទ្រព្យសម្បត្តិហ្នឹងយើងចាត់ចូលជា intangible asset ដែលនៅក្នុងហ្នឹងមានដូចជា patent copyright trademark ទាំងអស់ហ្នឹងបន្ទាប់មកបងប្អូននៅពេលដែលបងប្អូនដឹងថាមានទិន្នន័យទាំងអស់ហ្នឹងជា intangible asset យើងមានប៉ុណ្ណឹងចឹងយើង total តែម្ដងផងដែរខ្ញុំសូមបញ្ជាក់បន្តិចថាខ្ញុំដាក់ពាក្យថា less accumulated amortization គឺជាការចំណាយបង់រំលោះដែរគឺការចំណាយគឺជាការបង់រំលោះចំណាយបង់រំលោះតកតងទៅនឹង intangible asset ដែលបងប្អូនធ្លាប់បានឮហើយមួយទៀតគឺយើងហៅថា accumulated depreciation no? ចា៎អញ្ចឹង accumulated amortization ហើយនឹង accumulated depreciation ហ្នឹងគឺដូចគ្នាទេខុសគ្នាត្រង់ថា amortization គឺយើងប្រើចំពោះ intangible asset ទ្រព្យសម្បត្តិអរូបីផងដែរចា៎ក៏ប៉ុន្តែចំពោះ accumulated យើងហៅថា depreciation ហ្នឹងគឺយើងប្រើចំពោះ tangible asset គឺជាទ្រព្យសម្បត្តិរូបីផងដែរចានេះគឺជាភាពខុសគ្នាបន្តិចអញ្ចឹងបន្តមកយើងត្រូវធ្វើការ total តែម្ដង total intangible asset ជាបន្តតទៅទៅនឹង tangible asset គឺបងប្អូនបានដឹងហើយគឺជាទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនដែលយើងអាចមើលឃើញឬក៏ប៉ះពាល់បានណាណាគឺជាទ្រព្យសម្បត្តិរូបិយរូបិយផងដែរចាគឺមានដូចជា building land furniture equipment ផ្សេងផ្សេងទាំងអស់គ្នាទាំងអស់ហ្នឹងគឺយើងហៅថាជា tangible asset ផងដែរបងប្អូនកត់សម្គាល់ត្រង់បន្ទាប់ពី equipment អីហ្នឹងខ្ញុំដាក់ថា less accumulated depreciation ហ្នឹងគឺដោយសារតែ building ឬក៏ machinery furniture equipment ផ្សេងផ្សេងហ្នឹងវាគឺជាទ្រព្យសម្បត្តិ tangible asset អញ្ចឹងនៅពេលដែលយើងដកយើងត្រូវដកជាមួយនឹង accumulated depreciation ប៉ុន្តែបើសិនជាវាជា intangibletangible asset យើងត្រូវតែដកជាមួយនឹង accumulated amortization ផងដែរចាអញ្ចឹងបន្ទាប់ពីយើងដឹងគណនីប្រតិបត្តិការយើងមានប៉ុណ្ណឹងអញ្ចឹងយើង total យើង total tangible asset តែម្ដងបន្ទាប់ពីយើង total tangible asset total intangible asset ហើយយើងត្រូវតែមានការ total non current asset ផងដែរចាអញ្ចឹងបន្ទាប់ពីយើង total non current asset គឺយើងត្រូវតែ total asset ទាំងមូលតែម្ដងដែលយើងបានដឹងហើយថា asset គឺបែងចែក current asset ហើយនិង non current asset អញ្ចឹងយើងត្រូវយក total របស់ current asset
បូកជាមួយនឹង total non current asset យើងនឹងទទួលបាន total asset តែម្ដងចា៎ចា៎ជាបន្តទៀតបន្ទាប់ពីយើងធ្វើការឆ្លងកាត់នៅដំណាក់កាលទី1ក្នុងការរៀបចំ asset ក្នុង balance sheet រួចរាល់យើងត្រូវចូលដំណាក់កាលទី2ដោយយើងរៀបចំនៅ liability ដែលជាបំណុលរបស់ក្រុមហ៊ុនវិញម្ដងយើងបានដឹងហើយថា liability បំណុលរបស់ក្រុមហ៊ុនត្រូវបានគេបែងចែកទៀតជា2 current liability ហើយនិង non current liability current liability គឺជាទ្រព្យបំណុលគឺជាបំណុលរបស់ក្រុមហ៊ុនដែលមានអាយុកាលខ្លីផងដែរមានដូចជា bank overdraft note payable bank payable other payable take payable អីផ្សេងៗហ្នឹងចាគឺយើងត្រូវតែធ្វើការ total ជាបន្តបន្តពីយើងបានដឹងនៅប្រតិបត្តិការទាំងអស់ហើយដែលតកតងទៅនឹង current liability អញ្ចឹងយើងធ្វើការ total current liability តែម្ដងដើម្បីយើងឲ្យដឹងថាអូ current liability នេះបើសិនជាគិតជាសាច់ប្រាក់ប្រមាណដែរចា៎ចា៎ជាបន្តយើងចូល non current liability ម្ដងគឺតកតងទៅនឹងបំណុលរយៈពេលវែងរបស់ក្រុមហ៊ុនផងដែរអញ្ចឹងបន្តពីយើងបានដឹងតកតងទៅនឹងប្រតិបត្តិការដែលតកតងទៅនឹង non current liability ហើយអញ្ចឹងយើងធ្វើការ total non current liability បន្ទាប់ពីយើងធ្វើការ total non current liability រួចរាល់យើងត្រូវតែធ្វើការ total liability ទាំងមូលតែម្ដងគឺមានន័យថាយើងយក total current liability បូកជាមួយនឹង total non current liability អញ្ចឹងយើងនឹងទទួលបាន total liability តែម្ដងគឺជាបំណុលសរុបរបស់ក្រុមហ៊ុនអញ្ចឹងបន្ទាប់ពីយើងបានធ្វើឆ្លងកាត់ពីដំណាក់កាលរួចរាល់ហើយដែលដំណាក់កាលទី1នោះគឺតាក់ទងទៅនឹងការរៀបចំនៅ asset ទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនជាបន្តគឺ liability ដែលជាបំណុលរបស់ក្រុមហ៊ុនរួចរាល់អញ្ចឹងយើងត្រូវតែឈានដល់ដំណាក់កាលទី3ដែលជាដំណាក់កាលចុងក្រោយនៃការរៀបចំក្នុងតារាងតុល្យកម្មផងដែរគឺ balance sheet ផងដែរដែលយើងហៅថាជា shareholder ឬក៏ owner equity ឬក៏ stock holder ចា៎អញ្ចឹងបងប្អូនប្រហែលជាឆ្ងល់ហើយថាការពីខ្ញុំឲ្យ note នោះរូបរាងការបង្ហាញនេះគឺដូចអត់ដូចនៅក្នុងនេះតែម្ដងចា៎អញ្ចឹងខ្ញុំសូមបញ្ជាក់ថាបើសិនជានៅក្នុងក្រុមហ៊ុនយើងក៏មានប្រតិបត្តិការតិចតួចមិនមានប្រតិបត្តិការច្រើនអញ្ចឹងហើយមិនមានការទិញលក់ហ៊ុនអីផ្សេងផ្សេងហ្នឹងគឺមានន័យថាយើងអត់ចាំបាច់រៀបចំ owner equity ហ្នឹងគឺតាមរូបរាងទម្រង់បែបនេះទេចា៎ប៉ុន្តែបើសិនជាក្នុងក្រុមហ៊ុនយើងមាន transaction ច្រើនប្រតិបត្តិការច្រើនហើយវាមានការឲ្យក្រុមហ៊ុនគាត់មានការទិញហ៊ុនទិញ share ទិញអ្វីអ្វីច្រើនលក់ share លក់ stock នឹងច្រើនអញ្ចឹងយើងត្រូវតែធ្វើការរៀបចំទៅតាមរូបរាងទម្រង់បែបនេះតែម្ដងអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនចងចាំនៅពីចំណុចនេះផងដែរចា៎ជាបន្តនៅពេលដែលយើងបានដឹងតកតងទៅនឹង transaction ប្រតិបត្តិការដែលបានកើតឡើងនៅក្នុងក្រុមហ៊ុនរបស់យើងរួចរាល់ដែលតកតងទៅនឹង shareholder ឬក៏យើងហៅទៅជា stockholder owner equity ហ្នឹងអញ្ចឹងយើងធ្វើការ total តែម្ដងដើម្បីយើងអាចដឹងថាទឹកប្រាក់ដែលតកតងទៅនឹងទ្រព្យធនម្ចាស់ហ្នឹងគឺមានចំនួនប្រមាណផងដែរចា៎ខ្ញុំសូមបញ្ជាក់ថានេះគឺជាការបង្ហាញតកតងទៅនឹងការរៀបចំនៅតារាងតុល្យកម្ម balance sheetបែបស្តង់ដាបែបមានប្រតិបត្តិការច្រើនអញ្ចឹងបងប្អូនអាចយកទៅធ្វើបានបើសិនជាបងប្អូនជួបនៅប្រតិបត្តិការដែលខ្ញុំបានបង្ហាញទាំងអស់នោះអញ្ចឹងបងប្អូនធ្វើការរៀបចំដាក់នៅតាមដែលខ្ញុំបានបង្ហាញនោះតែម្ដងចា៎ចា៎សូមអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាក្នុងការយកចិត្តទុកដាក់នៅការបង្ហាញរបស់ខ្ញុំបើសិនជាការបង្ហាញរបស់ខ្ញុំមានការខុសឆ្គងក៏សូមមេត្តាអភ័យទោសផងដែរចា៎សូមអរគុណ